លោក Karenza Gate បានបង្ហើបថាតារាឆ្នើមអង់គ្លេស5នាក់នេះនឹងខកខានការប្រកួតមិត្តភាពព័ត៌មានរៀងរាល់ម៉ោងក៏មកជួបលោកអ្នកដោយ CSB Sport Official លោក Karenza Gate បានបង្ហើបថាតារាអង់គ្លេសចំនួន5នាក់នេះរួមទាំងបូកូយូសាកានិងកីឡាករ Harry Maguire នឹងខកខានការប្រកួតជាមួយនឹងក្រុមបូស្នានិងក្រុម Herzegovina ដោយក្រុមអង់គ្លេសនឹងត្រូវប៉ះក្រុមបូស្នានៅ Astrium Park នៅយប់ថ្ងៃច័ន្ទក្នុងការប្រកួតកំដៅសាច់ដុំដំបូងចំនួន2មុនពេលដែលពួកគេហោះទៅ Euro 2024ដែលលោក Zagate បានប្រើប្រាស់ការប្រកួតទាំងនេះដើម្បីកំណត់ថាតើកីឡាករណាខ្លះនឹងឡើងយន្តហោះទៅកាន់ប្រទេសអាឡឺម៉ង់ដោយក្រុមបណ្ដោះអាសន្នចំនួន33នាក់របស់គាត់នឹងត្រូវកាត់បន្ថយឲ្យនៅត្រឹមតែ26នាក់នៅចុងសប្ដាហ៍នេះក្នុងចំណោមអ្នកដែលប្រឈមមុខនឹងការចាក់ចេញគឺជាអ្នកដែលមានបញ្ហារបួសហើយឥឡូវនេះអ្នកចាត់ការទូទៅបានបង្ហាត់ថាសមាជិកសំខាន់សំខាន់មួយចំនួននៃក្រុមមិនត្រូវបានឆ្លងកាត់ការសមសម្រាប់ការប្រកួតនៅ Newcastle ដោយសារការពីលូសនិងកីឡាករ Harry Maguire របស់ក្រុមបីសាយក្រហម Manchester United ក៏ដូចជាខ្សែប្រយុទ្ធ Anthony Gordon របស់ក្រុម Newcastle ក៏បានខកខានការវឹកហាត់ការពីថ្ងៃអាទិត្យផងដែរដោយបានមកដល់ជំរំអង្គក្រេដោយរបួសរួមទាំងបូកូយូសាកានិងកីឡាករ John Stone និងអ្នកផ្សេងទៀតដូច្នេះមានន័យថាកីឡាករទាំង5រូបនេះនឹងគ្មានវត្តមានក្នុងការប្រកួតមិត្តភាពនោះទេ